ចំណេញខ្លាំងមែនតើរហូតដល់6.6ដុល្លារសម្រាប់ mid year sale ខាងមុខនេះបងបងណាគ្រាន់តែទិញជាមួយនឹងក្រែម iStar មួយដើមដែលមានតម្លៃពេញ24ដុល្លារបញ្ចុះតម្លៃនៅសល់ត្រឹមតែ17.4ដុល្លារតែប៉ុណ្ណោះបងបងណាគឺពិតជាស្ដាប់អត់ច្រឡំទេសម្រាប់ promotion នេះគឺថាចំណេញខ្លាំងហ្មងហើយបើនិយាយអំពីពណ៌ក្រែម iStar របស់យើងនេះវិញណាសុទ្ធសឹងតែជាពណ៌ដែលកំពុងតែពេញនិយមដូចជាពណ៌លេខកូដ126 rose នេះអញ្ចឹងសម្រាប់បងបងដែលចូលចិត្តរបៀបផ្កាឈូកប៉ុន្តែអត់ចង់បានស្លេកពេកណាគឺពណ៌នេះដឹងតែត្រូវហ្មងសម្រាប់លេខកូដ125 warm orange គឺជាពណ៌ដែលកំពុងតែពេញនិយមហើយដោយសារតែពណ៌នេះគឺលាបទៅវាជួយលើកទម្រង់មុខរបស់យើងឲ្យឃើញកាន់តែក្មេងហ្មងបើនិយាយអំពីលេខកូដ124 Milo Cafe នេះវិញគឺលក់ដាច់ខ្លាំងមែនតើដោយសារតែពណ៌នេះគឺជាពណ៌មួយអត់រើសសម្បុរលេសម្បុរបែបណាក៏អាចប្រើបានដែរសម្រាប់លេខកូដ12នេះហាក៏មិនណយដែរបងបងពណ៌មួយនេះហាមិនត្រឹមតែមើលទៅឃើញយើងក្មេងទេគឺវាជួយលើកទម្រង់មុខរបស់យើងឲ្យឃើញសប្លែកស្អាតទៀតចូលមកដល់ពណ៌ចុងក្រោយលេខកូដ123 Berry ពណ៌មួយនេះហាគឺហឹលមែនតែនសម្រាប់បងបងដែលចូលចិត្តក្រហមបែបដិតណាបងបងអាចយកលេខកូដនេះបានសម្រាប់ក្រែម iStar គឺជាប្រភេទក្រែមសាច់ matte បែកកាំញីនិយាយអំពីសាច់ក្រែមវិញណាឡើង smooth តុនគីឡូម៉ត់ស្អាតហ្មងនៅពេលដែលយើងលាបនៅលើមាត់ណាអត់មានអារម្មណ៍ថាធ្ងន់មាត់ដូចជាប្រភេទក្រែមដទៃទេជួយផ្ដល់សំណើមបានល្អមែនតែនលាបទៅអត់មានប្រេះរបកឬមួយក៏ឈឺមាត់របស់យើងទេមួយវិញទៀតណាទោះបីបងបងលាបជាប្រចាំថ្ងៃក៏អត់ធ្វើឲ្យខ្មៅបបោមាត់ដែរដោយសារតែក្រែមយើងមានជាតិព្យាបាលមួយវិញទៀតចង់បញ្ជាក់ប្រាប់បងបងថាការ promotion របស់យើងនេះគឺមានកំណត់បើសិនជាបងបងចង់បានណាកុំភ្លេចណាធ្វើការ inbox ចូលក្នុង page។